បាទជំរាបសួរអតិថិជន S Auto ជាទីមេត្រីបាទថ្ងៃនេះយើងមានស្តុកចូលថ្មីរថយន្តប្រភេទ Camry LE ឆ្នាំ2004ពណ៌សស្តុកចូលថ្មីបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺម៉ាក Camry LE ឆ្នាំ2004មានតៃលេបញ្ជាដេឆេពីចម្ងាយដល់មិនបាច់ប្រើសោបាទចាំបងប្អូនអ្នកចាប់អារម្មណ៍អាចជឿមកមើលបានបាទរថយន្តទី2នេះដូចគ្នាបាទប្រភេទ Camry LE 2004ដូចគ្នាពណ៌សបាទទី3នេះក៏ដូចគ្នាបាទគឺប្រភេទ Camry LE 2004ហើយរថយន្តចុងក្រោយគេនោះគឺមិនមែនជារថយន្ត XLE ទេបាទគឺប្រភេទ Camry LE តែ Edition បាទ Edition គឺមាន7កាំងនៅខាងក្រោមហើយបើកដបដូចគ្នាតែយើងអត់មានម៉ាស៊ីនត្រជាក់នៅខាងក្រោយទេបាទស្តុកថ្មីនេះគឺមកទាំងភ្លៀងតែម្ដងបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍តាក់ទងជាមួយរថយន្ត Mazda Camry បាទអាចជឿមកមើលនៅការ៉ាស S Auto បានបាទតាក់ទងជាមួយការបង់រំលោះបាទរំលោះសុទ្ធក៏បានចូលរួម 20% ក៏បានបាទអត្រាការប្រាក់នៅមុនខែ10នេះគឺត្រឹមតែ 0.99% ទេ Camry LE បាទនេះគឺឆ្នាំ2004បាទបាទរថយន្តទី2នេះហើយបាទដែលជាប្រភេទ D ដោយប្រើតេឡេបញ្ជាពីចម្ងាយបាទអញ្ចឹងយើងមិនបាច់មានសោក៏អាចទៅឆែករថយន្តពីចម្ងាយបានរថយន្តទី3នេះដូចគ្នាបាទជាប្រភេទ LE ដូចគ្នាបាទហើយរថយន្តចុងក្រោយបាទបាទហើយរថយន្តចុងក្រោយនេះជាប្រភេទ Camry LE Edition បាទមាន7កាំងនៅខាងក្រោមហើយនៅបើកដបដូចគ្នាបាទអរគុណសម្រាប់អតិថិជនទាំងអស់បាទដែលតែងតែគាំទ្របាទ S Auto បាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទពេញចិត្តជាមួយរថយន្តប្រភេទ Camry បាទជាលក្ខណៈគ្រួសារអាចជួយមកមើលផ្ទាល់បានបាទ